តោះថ្ងៃនេះយើងដោះស្រាយលំហាត់មួយគឺកណីផ្ទៃកណ្ដាលត្រីកោណអញ្ចឹងដើម្បីកណីផ្ទៃកណ្ដាលត្រីកោណបានទី1យើងត្រូវចាំរូបមន្តវាសិនណាអញ្ចឹងឥឡូវយើងមើលត្រីកោណនេះបើយើងមើលមកផ្ទៃទៅយើងឃើញដូចមានតែមួយអញ្ចឹងគឺត្រីកោណ A B D តែបើតាមសំណួរវិញគឺមាន3ណាអញ្ចឹងមានន័យថាត្រីកោណ A B C 1នេះផ្នែកគូស1ហើយត្រីកោណ A C D 1ហើយមួយទៀតគឺត្រីកោណ A B D អាធំអញ្ចឹងណាបាទឥឡូវសំណួរកគឺឲ្យយើងរកត្រីកោណ A B D អញ្ចឹង A B D គឺត្រីកោណអាធំ A B D A B D អញ្ចឹងទី1គឺយើងនឹងរូបមន្តវាសិនណាទុករូបមន្តរបស់វាគឺផ្ទៃកលាទៅតាមដល S ត្រីទៅដាក់ថា A B D បាទផ្ទៃកលាត្រីកោណ A B D ស្មើបាទគុណកពស់ចែកនឹង2អញ្ចឹងណាបាទគុណកពស់ចែកនឹង2បាទបាទបាទគុណនឹងកម្ពស់បាទបាទគុណនឹងកម្ពស់ហើយចែកនឹង2បាទបាទគុណកពស់ចែកនឹង2តោះឥឡូវយើងមើលបាទវាប្រមាណណា A B D បាទបាទរបស់វានេះគឺចាប់ពី B មកដល់ D ណាអញ្ចឹងពី B មក D យើងមើលពី B មក C 3ហើយពី C មក D 1.5 ទៀតអញ្ចឹងយើងបានបាទយើងបាន3បូក 1.5 បាទប៉ុណ្ណឹងគឺបាទហើយណាយក3បូក 1.5 មកយើងបានបាទរបស់ត្រីកោណធំហ្នឹងហើយរបស់ត្រីកោណ A B D ហ្នឹងហើយបាទហើយគុណនឹងកម្ពស់បាទកម្ពស់របស់វានេះបាទវាលើចុះក្រោមកែងនឹងបានកម្ពស់ដែលចេញពីកម្ពស់ A ហើយមកកែងនឹងបានគេហៅថាកម្ពស់ហើយអញ្ចឹងវាស្មើនឹង4បាទហើយចែកនឹង2ហើយយើងទូទាត់មកអានេះយើងបូកចូលគ្នាទៅបាន4.5 បាទ 4.5 គុណនឹង4ចែកនឹង2បាទអញ្ចឹង4នេះយើងសម្រួលជាមួយ2មកបាទ4សម្រួលជាមួយ2មកចឹងឥឡូវសល់2អញ្ចឹង 4.5 គុណនឹង2បាទបានប្រមាណ 4.5 គុណនឹង2យើងបាន9ណា9ម៉ែត្រការ៉េបាទតោះមកខបាទចប់មួយហើយកឃើញ9ម៉ែត្រការ៉េអឺខគឺយើងកណនីផ្ទៃកលាត្រីកោណ A C D ផ្ទៃកលាត្រីកោណ A C D តា A C D A C D គឺជានេះនេះ A C Dផ្នែកអត់ឆោតណានេះទីកោណអត់ឆោតឃើញណា A C D អញ្ចឹងយើងធ្វើតាមរូបមន្តតែមកបាទបាទគុណនឹងកម្ពស់បាទយើងគឺ 1.5 1.5 ណា 1.5 1.5 1.5 ណាអត់ច្បាស់លោកបងណា 1.5 គុណនឹងកម្ពស់គឺ4
បាទហើយចុចនឹង2បាទ4នេះយើងសម្រួលនឹង2មកអញ្ចឹងវាសល់2អញ្ចឹង 1.5 គុណនឹង2យើងបាន3បាទខ្នាតវាគឺម៉ែត្រម៉ែត្រការ៉េបាទហើយ1%បាទស្រួលស្រួលទេណាអត់ទៅយើងចាំរូបមុនហើយស្គាល់បាទស្គាល់កម្ពស់យើងដាក់ចាប់ដាក់ចូលតែម្ដងហើយចំណុចកគឺចំណុចចុងក្រោយតោះគឺថាទាញរកផ្ទៃកលាត្រីកោណ ABC ទាញរកផ្ទៃកលាត្រីកោណ ABC គឺជាត្រីកោណផ្នែកឆោតនេះណានេះ ABC អញ្ចឹងអានេះយើងបាច់ទៅធ្វើតាមរូបមុននេះយើងគាត់ទាញយកគឺយើងទាញយកយ៉ាងម៉េចដែរអញ្ចឹងយើងថាត្រីកោណABC បាទត្រីកោណយើងដាក់មកផ្ទៃកលាត្រីកោណ ABC ស្មើបាទស្មើយ៉ាងម៉េចដែរអូនគឺយើងយកអាធំនេះផ្ទៃកលាធំនេះយកផ្ទៃកលាធំហ្នឹងគឺជាផ្ទៃកលាត្រីកោណនៃ ABD ដកទៅយើងយកអាធំបាទយើងយកអាធំហើយដកអាតូចនេះចេញមកបានយកអត្រីកោណ ABD ហ្នឹងហើយយើងដកអត្រីកោណអត់ឆោតនេះចេញមកសមហ្នឹងជាផ្ទៃកលាផ្នែកឆោតហើយយល់ទេយើងយកផ្ទៃកលាត្រីកោណ ABD អាធំទាំងអស់ហ្នឹងក៏យើងកាត់អានេះចោលមកកាត់អត្រីកោណ ACD អាផ្នែកអត់ឆោតនេះចេញមកវាមិននៅសល់ផ្ទៃកលាផ្នែកឆោតបាទអញ្ចឹងយើងដកផ្ទៃកលាត្រីកោណ ACD ចេញមកបាទ ACDបាទហើយផ្ទៃកលាត្រីកោណ ABD នេះគឺយើងរកឃើញហើយគឺប្រហែល9ម៉ែត្រការ៉េមែនទេជាងជួលឲ្យមក9ម៉ែត្រការ៉េដកបាទផ្ទៃកលាអត់ឆោតនេះត្រីកោណអត់ឆោតនេះគឺត្រីគឺផ្ទៃកលា ACD នេះគឺមានប្រហែល3បាទ3ម៉ែត្រការ៉េអញ្ចឹងយើងបាន9ដក36ម៉ែត្រការ៉េបាទចប់ហើយប៉ុណ្ណឹងឯងណា